ពូម៉ៅអត់ហើយបើបានប្តីថ្មីអ្នកស្រីត្រីណានានឹងរៀបការស្ងាត់ស្ងាត់ហើយអត់ឲ្យប្តីលេង Facebook TikTok អីឡើយដោយសារតែបែបនេះតែម្ដងបងប្អូនជាទីគោរពរាប់អានអ្នកស្រីត្រីណានាបានប្រកាសជាសាធារណៈថានឹងរើសប្តីប៉ុន្តែរើសដោយមិនយកអ្នកមានទ្រព្យសម្បត្តិទេយកអ្នកអត់ជាពិសេសអ្នកដែលមានបេះដូងស្មោះឲ្យអ្នកស្រីតែម្ដង ទាំងអ្នករត់ម៉ូតូឌុបអ្នករត់តុកតុកឬក៏អ្នកដែលអត់បំផុតក៏ដោយឲ្យតែមានបេះដូងស្មោះកម្ពស់ចាប់ពី1.8ម៉ែត្រឡើងទៅក៏ដូចជា1.78ម៉ែត្រឡើងដល់1.8ម៉ែត្រដាក់កែងទៅត្រឹមនឹងទើបយកហើយយ៉ាងណាក៏ដោយអ្នកទាំងនោះដាច់ខាតគឺមិនត្រូវចេះលេង Facebook ហើយបើមកដល់កន្លែងអ្នកស្រីហើយចង់បាននេះចង់បាននោះក៏អត់ដែរ ក្រោយពីមានការបែកបាក់ជាមួយនឹងពូម៉ៅអស់មួយរយៈពេលកន្លងទៅនេះទីបំផុតអ្នកស្រីត្រីដាណាថាកែហាងពេជ្រចិត្តធម៌បានប្រកាសបើកបេះដូងនិងបើករោគប្តីថ្មីអ្នកស្រីនឹងរៀបចំការស្ងាត់ស្ងាត់ហើយអត់ឲ្យប្តីលេង Facebook ឬក៏TikTok អីឡើយនៅក្នុងការឡាយនៅក្នុងថ្ងៃទី 15 ខែធ្នូឆ្នាំ 2021 នៅពេលមានគេខមមិនចង់ឲ្យអ្នកស្រីការម្ដងទៀតនោះថាកែហាងពីចិត្តធัวរុកនេះក៏បានបញ្ជាក់ថានិយាយទៅការម្ដងហ្នឹងឯងអត់ប្រាប់ដែរហើយបងប្អូនហ្នឹងទាំងអស់គ្នាបើសិនជាខ្លួនការម្ដងហ្នឹងឯងគឺការស្ងាត់ស្ងាត់ដោយគាត់ហ្នឹងឯងអត់ឲ្យអនាគតប្តីរបស់គាត់ចេញទៅក្នុងប្រព័ន្ធអនឡាញទីទេដោយសារតែឆ្លោះគ្នាព្រោះតែរឿងហ្នឹង មួយវិញទៀតបរោះដែលគាត់ស្រឡាញ់ឬរៀបការជាមួយនោះចាំបាច់ត្រូវតែមានលក្ខណៈសម្បត្តិទាំងនេះគឺអត់ចេះលេង Facebook អត់ចេះលេង TikTok និងមានកម្ពស់ចាប់ពី 1.78m ឡើងដល់ 1.8m ហើយមិនរវល់នឹងប្រព័ន្ធអនឡាញទាំងអស់ហ្នឹងអាហ្នឹងបានគាត់ទទួលយកបានព្រោះថាមនុស្សស្រីមួយចំនួនឥឡូវហ្នឹង ពិបាកដោយសារមនុស្សប្រុសមួយចំនួនហ្នឹងពិបាករឿងឆាតរោគស្រីហ្នឹងដោយឡែកនៅក្នុងរុស្សីថ្ងៃទី 16 ខែធ្នូឆ្នាំ 2021 នេះអ្នកស្រីបានបង្ហោះសារនិងរូបថតជាច្រើនសន្លឹកហើយបានប្រកាសជាសាធារណៈថាសូមបើកបេះដូងទទួលរោគប្តីបន្ថែមពីលើនេះទៅទៀតអ្នកស្រីក៏បានឡាយវីដេអូបញ្ជាក់បន្ថែមជុំវិញការឡាយរបស់ខ្លួននៅក្នុងការឡាយនៅរុស្សីថ្ងៃនេះ រាល់ថ្ងៃហ្នឹងឯងគាត់នឹងមានគ្រប់យ៉ាងអស់ហើយអាជីវកម្មតូចធំក៏មានដែរលុយក៏គាត់មានសុភមង្គលបើនិយាយទៅពីកូនកូនវិញសេចក្តីសុខវិញសេរីភាពវិញគឺខ្លួនមានទាំងអស់តែខ្វះតែម្យ៉ាងគត់គឺស្នេហាពិតអ្នកស្រីបានបន្តថាអ្នករស់នៅក្នុងភាពកុហកបោកប្រាស់អរិយាពេលយូរឆ្នាំអញ្ចឹងឯង ខ្លួនគាត់នឹងត្រូវការអ្នកដែលធ្វើឲ្យគាត់សប្បាយរីករាយហើយអ្នកខ្លះនឹងនិយាយថាបងស្រឡាញ់អូនណាស់អូនណាស់ណាស់ប៉ុន្តែនិយាយទៅពីស្រីវិញស្រីវាមិនដែលបង្ហោះរូបយើងហើយលេងឆាតជាមួយនឹងស្រីអញ្ចឹងទៅអានឹងគេហៅថានៅក្នុងការបោកប្រាស់នៅលើការខមមិនសុំបែដងមួយចំណែកស្រាប់តែលោកស្រីនិយាយថាអ្នកដែលស្រឡាញ់គាត់គឺចូលមកក្នុងជីវិតរបស់គាត់បាន តែມັນចាំបាច់មានច្រើននោះទេមកអ្នករត់ម៉ូតូឌុបក៏បានដែរມັນចាំបាច់យកអីមកទេយកតែបេះដូងស្មោះមកបានហើយហើយគ្រាន់តែប្រាប់មុនថាបើខ្លួននឹងអត់បានទេហើយក៏មិនចាំបាច់ចង់បានអីពីគាត់ដែរបើមកកន្លែងនេះមានអ្វីគ្រប់យ៉ាងហើយហើយមិនចាំបាច់ចង់បានអ្វីពីគាត់គឺអត់បាននោះទេ ហើយទោះបីជាយ៉ាងណាអ្នកស្រីនឹងបានបញ្ជាក់ថាគាត់នឹងស្រឡាញ់អ្នកដែលខ្ពស់ពួរអ្នកទៀបទៀបអត់យកទេនេះសូមបញ្ជាក់ដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like